ការីកុនលើបៃខានារីដវ៉យម្នាក់ដែលច្រៀងខូវើបទហៅបាវណៅដែលជាបទរបស់លោកជីឌវីនថ្មីៗនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបាននាំគ្នារីកុនយ៉ាងខ្លាំងចំពោះបៃខានារីប្រឡងដវ៉យខែមូដែលដែលកាលទី3ដែលមានឈ្មោះថាសុខុមរចនានិងអ្នកដែលយកបទចម្រៀងហៅបាវណៅដែលជាកម្មសិទ្ធិរបស់តារាចម្រៀងជីឌវីនយកទៅច្រៀងឡើងវិញដោយសារតែនៅលើឆាក ប្រឡងកម្មវិធីឌីវ៉យបៃខានារីរូបនេះបានត្រឹមតែនិយាយអរគុណដល់អ្នកដែលចូលទស្សនាបទនេះប្រមាណជាង30លានអ្នកតែបែរជាមិនអរគុណដល់លោកជីឌីវីតសូម្បីតែមួយម៉ាត់ចំណុចនេះមហាជនបារីគុណនាងថាមិនចេះផ្ដល់តម្លៃដល់ម្ចាស់ដើមគេទាល់តែសោះជាក់ស្ដែងមហាជនក៏សម្គាល់ត្រង់ពាក្យមួយឃ្លាដែលបៃខានារីនិយាយនៅលើឆាកឌីវ៉យដែលនាងថាអរគុណ30អឹមយូ ដែលនាងចង់សម្ដៅចំពោះអ្នកទស្សនាវីដេអូចម្រៀងហៅបាណៅរបស់នាងទាំងជាង30លានអ្នកប៉ុន្តែនាងមិនបាននិយាយអរគុណជាសាធារណៈដល់លោកជីឌីវីតដែលជាម្ចាស់បទនេះសូម្បីតែមួយម៉ាត់យ៉ាងណាបើងាកទៅមើលលោកជីឌីវីតដែលជាម្ចាស់បទវិញហាក់គ្មានប្រតិកម្មអ្វីនោះទេទាក់ទងនឹងករណីនេះ តែគេសង្កេតឃើញលោកជីឌីវីតបង្ហោះសារនៅលើFacebook Page ផ្លូវការរបស់ខ្លួនទំនងចង់សម្ដៅលើរឿងដែលមហាជនរិះគន់ចំពោះបៃខារីមានឈ្មោះសុខុមរចនាតែកន្លងទៅលោកជីឌីវីតធ្លាប់បានប្រកាសលើកទឹកចិត្តដល់ក្រុមអកេះឬអកដងថាអាចយកបទចម្រៀងរបស់លោកទៅច្រៀងខូវើឬច្រៀងឡើងវិញបានជាពិសេសបើសិនជាខូវើបទទាំងនោះជាប់កម្មសិទ្ធិបញ្ញាឬហៅថាជាប់កូពីរ៉ៃលោកថាក្រុមអកេះអាចស្នើទៅលោកបាន គឺលោកនឹងឲ្យក្រុមការងារជួយដោះជន់ថែមទៀតចាប៉ុន្មានថ្ងៃនេះគឺផ្ទុះខ្លាំងមែនទែនដោយមហាជនមួយចំនួនបានធ្វើការរិះគន់ទៅលើបៃខានារីសុខុមរចនាពេលដែលគាត់ប្រឡងកម្មវិធី The Voice រដូវកាលទី 3 គឺគាត់បានបង្ហាញសមត្ថភាពច្រៀងបទហៅបាវណៅរបស់លោកជីឌីវីតហើយក៏បានផ្ញើសារអរគុណចំពោះអ្នកចូលទស្សនាជាង30លានអ្នកឬក៏ហៅថា30អឹមផងដែរដោយមហាជនចង់ឲ្យគាត់និយាយពាក្យអរគុណទៅកាន់ម្ចាស់ដើម ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាទាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា